អេកោឡាំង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 ហើយឆាប់ស្លៀកពាក់ទៅនេះជាផ្ទះរបស់ប្រពន្ធខ្ញុំមកដល់នេះលោកមានប្រពន្ធហើយឯងទោះយ៉ាងណាក៏ត្រូវស្លៀកពាក់ដែរចាំថ្ងៃក្រោយចាំខ្ញុំវាប្រាប់ចាំបាច់ស្លៀកអីនេះជាផ្ទះខ្ញុំតាផ្ទះរបស់នាងតើណាគេព្យាយាមបើកទ្វារចូលមកនោះឯងចាស់ពីបងឲ្យប្តីខ្ញុំមកឲ្យហើយប្តីរបស់នាងមកដល់ហើយមិនក៏មិនប្រាប់ខ្ញុំពីមុនមកខ្ញុំបានប្រាប់លោកហើយតែលោកធ្វើពុតជាមិនដឹងមកពីខ្ញុំស្ដាំលឺពេលដែលខ្ញុំកំពុងគេងមួយនាងមិននាងប្រាប់ខ្ញុំអត់ឆាប់ណាប្តីខ្ញុំស្អប់ប៉លីសណាអត់ប្តីនាងចឹងណាខ្ញុំឆាប់ទេអត់ឆាប់ណាទេអូយអូយទៅពួនណាទៅកន្លែងណាលោកអាយ៉ាវីបយខ្ញុំខំលពកខ្ញុំដេកទេដល់បានតែដឹកខ្លួនឡើងដឹកខ្លួនឡើងដឹកខ្លួនឡើងដឹកខ្លួនដឹកខ្លួនដឹកខ្លួនឡើងដឹកខ្លួនឡើងដឹកខ្លួនឡើងដឹកខ្លួនណែកុំអត់មកដឹកខ្លួនទូទូដឹកខ្លួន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 ឡើងដឹកខ្លួនដឹកខ្លួនដឹកខ្លួនហឺប្រពន្ធសម្លាញ់នេះឯងធ្វើឲ្យពុតយើងហេហើយចូលលោកទៅមកពីណាខ្ញុំតែចិត្តខាងជួយនាងទៅកុំអីនាងវិបោះនេះជាផ្ទះរបស់ខ្ញុំតើហើយចូលលោកជាស្អីខ្ញុំជាប្តីមែនណាបាទបងណាអញ្ចឹងក្រោកឡើងប្តីនាងទៅមកប្រុសស្រីអត់ទេទេពុកស្រីអត់ប្រុសស្រីទេជួយបងចុះគឺនិយាយប្លើអញ្ចឹងនាងដីសិនណាយើងជួយជុលប្តីនាងសិនខ្ញុំយល់អំពីលោកសោះហេតុអីលោកដើរទៅខាងក្រៅរកស្រីអញ្ចឹងនាងលឺនាងមិនលឺទេនាងស្លាប់បាត់ទៅហើយខ្ញុំមិនឡាយទៅរកស្រីខាងក្រៅហើយអ្នកណាក៏គេរកស្រីខាងក្រៅដូចតែគ្នាដែរក៏ប៉ុន្តែត្រូវគិតគូរប្រពន្ធកូនខ្លះផងទៅកុំតើបានខ្ញុំជួយនាងទេកុំអីនាងស្លាប់គ្មានណាមើលនាងទេហើយលោកឈ្មោះអើខ្ញុំឈ្មោះថាអលងងអឈ្មោះអលងងហ៎អញ្ចឹងស្រុកនេះណាអូស្រុកនៅបេជីងអាយ៉ានៅបេជីងដូចគ្នាទេអញ្ចឹងជាការល្អអូនៅបេជីងណាអញ្ចឹងល្អមើលប្រពន្ធកូនទៅអញ្ចឹងអើយអូនសម្លាញ់យើអូនសម្លាញ់យើមិនទៅហើយអូនអូនហើយអូនដឹកខ្លួនឡើងអូនបងគួរបដាយអូនចឹងសអូនហើយអូនបងណិតអូនខ្លាំងណាអូតោះជួក្នុងណាអាយ៉ាអមជាអូស្លាយអូស្លាយអាយ៉ាគុំស្លាប់គុំស្លាប់គុំស្លាប់ចូលបងណាអូនអើអូនអូនណែណែណែដឹកខ្លួនឡើងដឹកខ្លួនឡើងអូនបើសុខភាពល្អវាជាមហោពិសេសលីសិឡុងបានបង្រៀនឈិនឡុងឈិនឡុងបានបង្រៀនអាឡុងអាឡុងបានបង្រៀនស្តាឡុងស្តាឡុងបានបង្រៀនទីឡុងទីឡុងប្រាំខ្ញុំហ៎គេប្រាំលោកទេញ៉ាំមកតែគេចុះខ្ញុំក៏ចេះផឹកដែរអញ្ចឹងបងចេះផឹកតែពងក្រួយតែប៉ុណ្ណោះទេអូយក៏មើលងាយខ្ញុំនោះអ្នកនាងឆ្ងល់ណាស់មែនទេអូឆ្ងល់
ធនាគារ Sunway នៅស្គមឲ្យវាមកយកមកចាំឡងនៅស្គមនៅស្គមមានចោលមានចោលប្លន់មានចោលចាប់ឡន់ចាប់ឡន់យកជិបលីនៅស្គមយកជិបលីកំឡត់កំឡត់នៅស្គមយកជិបលីខ្ញុំក៏ជិបលីដែរគ្នាឯនេះបងឲ្យទឹកខ្ញុំមកកែមកអានេះយកទៅអរគុណលោកលីតើខ្លាំងម្ល៉េះមិនក៏មករកតផឹកណៃខ្ញុំផឹករួចហើយអេលោកយាយខ្ញុំនិយាយថាបើតើខ្លាំងគឺមិនល្អទេណាអ្នកអ្នកខ្ញុំក៏អត់ចាអត់ចាចោលផ្លន់អាយ៉ាចោលផ្លន់ស្អីទាំងប្រឹងតាន់ធ្វើការណាក៏មិនខានអូកុំមកនោះគេនៅខាងក្នុងមានអាវុធអូកុំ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 ណាស់ស្គមកុំចូលមកបើបាត់ចឹងចឹងសម្រាប់គេឥឡូវហើយអូកុំកុំចូលកុំចូលមកណាស់ស្គមអដាក់ដាក់កុំមកបើបាត់ចឹងចឹងសម្រាប់គេឥឡូវណាកុំអូមកមកយកបងរបស់ខ្ញុំនេះខ្ញុំគ្រាន់តែឆ្លងកន្លែងនេះទេក៏ធ្វើអីសោះប្រយ័ត្នយើងសម្រាប់គេមាញ់យើងសម្រាប់ឯងដូចគ្នាទេថាម៉េចបើលោកសម្រាប់គេខ្ញុំនឹងសម្រាប់គេអឺខ្ញុំអត់ស្គាល់គេម្នាក់នឹងទេខ្ញុំរាប់ដល់3ពួកយើងបាញ់ដំណាគ្នាអីខ្ញុំនោះអីគាត់មកដល់ខ្ញុំចឹងកុំមកកុំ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 យើងស្គាល់គ្នាអូ1 2ណែស្គមណែពូលោកម្នាក់ខ្នោះគេភ្លាមដែរចាំឡើងអាម្នាក់នេះវាភ័យឡើងលិចនំដាក់ខោបាត់ទៅហើយលោកស្គាល់គេដែរអីខ្ញុំមិនដែរស្គាល់គេកាលគេនឹងបលីដូចគ្នាបលីដែរអញ្ចឹងបាទអញ្ចឹងលោកទៅហៅឡានពេទ្យទៅខ្ញុំទៅទៅហើយបាទ